ូលឆ្នាំទៅរួមនៅភូមិទួយនួយឲ្យឡើងមកហោះហើយថែមទាំងម៉ាកាយេភូមិអត់ពាក់ស្បែកជើងផ្ទាត់ទេសុកចិត្តចៃស្បែកជើងម៉ែពាក់ផ្ទាត់ក៏លងយ៉ាងដែរហើយសុកស្រែកគឺអេតរួមខិតទៅចិត្តស្រីស្រីបាញ់ចេញក្បាច់អីឲ្យតែស្រីចាប់អារម្មណ៍អ្នកតែស្រីតាមមុនភូមិទាំងរួមផងរួមផងសុកស្បែកជើងក៏រួមផងដូចជាទីអាស្រ័យហើយមានតែអត់ទេរួមវត្តស្បែកជើងលឺសូតែផ្លាប់ជឿលឺសូតែផ្លាប់ប៉ាឡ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 ាផ្លាប់ប៉ាឡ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 ាផ្លាប់ប៉ាឡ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 ាផ្លាប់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 ប៉ាឡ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 ាផ្លាប់ប៉ាឡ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 ាផ្លាប់ប៉ាឡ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 ាផ្លាប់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 ប៊ុំប៉ាឡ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 ាប៊ុំចូលឆ្នាំទៅរួមនៅភូមិទួយនួយឲ្យឡើងមកហោះហើយថែមទាំងម៉ាកាយេ